យើងចាប់ផ្ដើមបាចគុនធ្វើអី កុំធ្វើ អឺនិយាយไปថាមហាមនុស្សជួយអានោះយើងបោកឲ្យខ្លាំងខ្លាំងៗដើម្បីកុំឲ្យវានៅកគ្នាឲ្យវាបែកទៅវាដាំទៅវាដុះល្អអញ្ចឹងណាទៅទៅពូជយ៉ាងតិចដែរហ្នឹងដាំមកល្មមឲ្យវាបំបែកខ្លួនខ្លួនឯងអញ្ចឹងណាតាមធម្មតាប៉ុណ្ណេះគេដាក់20គីឡូ30គីឡូអីវ៉ាន់ណោះ នេះអលិញ អឺ គឺ បាយគូតទៅខាងនោះ ចង់ស៊ី បាយគូតទៅនោះទៅឲ្យគេថតគូតនោះគេចឹងបងបាចចឹងទៅយើងវាយវាឲ្យវាបែកពេញទឹកចឹងណាចឹងអានេះបបពិសោធន៍2ខាងនោះដាំដាក់ solution អាហ្នឹងដុះល្អហើយឥឡូវអានេះដាំដាក់ជីប្រភេទជីអឺបាក់តេរីណាអាហ្នឹងគឺធ្លាប់មានបទពិសោធន៍គេដាំល្អដាំឈូកដាំអីហ្នឹងអញ្ចឹងគឺយកវាមកសាកដាំអឺអាសូឡាម្ដងចាំមើលតើល្អប៉ុណ្ណាអញ្ចឹងណាចាំមើលការប្រៀបធៀបជីបាក់តេរីហ្នឹងនិយាយទៅល្អវាអាចជួយបង្កើតបាក់តេរីល្អជួយសម្លាប់មេរោគជួយអឺឲ្យទឹកហ្នឹងវាបំបត្តិក្លិននេះអញ្ចឹងណា និយាយទៅល្អអញ្ចឹងណាតែគាត់ថាយើងសាកល្បងសិនធម្មតាស្អីក៏ដោយឮគេនិយាយវាមិនដូចយើងធ្វើពិតពិតណាធ្វើពិតពិតជាក់ស្ដែងអញ្ចឹងណាអាហ្នឹងបានយើងដឹងថាវាល្អឬអត់និយាយទៅឃើញផលចាំជឿបើគ្រាន់តែគេប្រាប់យើងក៏មកជឿអញ្ចឹងណានេះអាសាឮគេប្រាប់អញ្ចឹងយើងក៏សាកល្បងមើលសិនតែមិនទាន់ជឿ100%ទេតែបើនិយាយពីគុណភាពជីហ្នឹងយើងទទួលយកបានណាធ្លាប់ប្រើដែរ តែគាត់ថាប្រើលើចកអញ្ចេះអត់ដែរទេឥឡូវថ្ងៃនេះសាកលបងហឹមយើងដាក់អញ្ចឹងទៅថែមដួសថែមមួយធុងទៀតទេណាបងវាអត់សប់ហ៎សប់ទឹកហ៎ដួសថែមមួយធុងទៀតទេអត់ហ៊ានដួសឲ្យខ្ចងស៊ីផងអឺទុកបំបែកចកអញ្ចឹងណានិយាយទៅបងបងដែលគាត់ចិញ្ចឹមសត្វណាគាត់អឺដាំចកអាសូឡានេះល្អល្អទាំងថាវាអឺឡើងឲ្យចំតាពីមុខហ្នឹងហ្មង អីចុះ វាប្រូតេអ៊ីនខ្ពស់អានេះប្រូតេអ៊ីនខ្ពស់ហើយជួយកាត់បន្ថយចំណាយរបស់យើងយើងឲ្យសត្វស៊ីឲ្យខ្យងឲ្យអឺមន់ទាអីហ្នឹងគឺល្អមែនតើនិយាយទៅពិសេសហ្មងណាជាបន្លែដែល